ផលិតផលទីប្រាំអត្ថប្រយោជន៍គឺតកតងបញ្ហានៃការចំណាយម៉ារីកដុំគីដុំសាគ្រប់ប្រភេទទីប្រាំគឺផ្សំឡើងពីផ្លែទីប្រាំសុទ្ធ 100% ហើយចំនួនគ្រាប់ 60 គ្រាប់1កំប៉ុង 25 ដុល្លារទិញ 2 កំប៉ុង 5 1កំប៉ុង